បាទសូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាទាំងអស់គ្នាបាទហើយស្វាគមន៍ជាថ្មីមកកាន់ Channel ខ្មែរ Literature ទាំងអស់គ្នាបាទហើយនៅពេលនេះដែរគឺខ្ញុំបាននាំនឹកយកនៅវីដេអូមួយតាក់ទងជាមួយនឹងតែងសេចក្តីបែបអត្ថាធិប្បាយពន្យល់សុភាសិតមកសិក្សាជូនបងប្អូនទាំងអស់គ្នាជាបន្តទៀតដែលនៅថ្ងៃនេះដែរគឺខ្ញុំបានលើកយកនៅប្រធានគំរូនៃសុភាសិតមួយដែលបានចែងថាក្របីបាត់ទើបធ្វើរបងចិត្តប្រឡងទើបខំរៀនដោយគេឲ្យយើងចូលបកស្រាយសុភាសិតនេះឲ្យបានក្បោះក្បាយនិងលើកឧទាហរណ៍មកបញ្ជាក់ផងបាទអញ្ចឹងនេះគឺជាការសិក្សាបន្តទៅលើតែងសេចក្តីបែបអត្ថាធិប្បាយពន្យល់សុភាសិតយើងដែលខ្ញុំបានចេញនៅវីដេអូដែលតាក់ទងជាមួយនឹងមេរៀននៃសុភាសិតនេះម្ដងរួចមកហើយគឺវីដេអូមុនដែលយើងនិយាយអំពីចំណុចសំខាន់សំខាន់ដូចជាលក្ខណៈរបស់សុភាសិតបាទហើយនឹងន័យរបស់សុភាសិតអីជាដើមទៀតហើយអ្វីដែលសំខាន់នោះខ្ញុំបានធ្វើការបកស្រាយនៅគម្រោងនៅក្នុងការតែងនៃបាទប្រធានបែបអត្ថាធិប្បាយពន្យល់សុភាសិតនេះចែកជូនបងប្អូនទាំងអស់គ្នារួចហើយអញ្ចឹងអ្វីដែលនៅគឺបាទសំខាន់គឺទៅលើប្រធានគម្រោងដែលយើងមិនទាន់បានធ្វើអញ្ចឹងដូច្នេះហើយបងប្អូនទាំងអស់គ្នារងចាំទស្សនានៅបាទប្រធានទី1ដែលជាប្រធានគម្រោងនៃសុភាសិតរបស់យើងបាទដើម្បីឲ្យបងប្អូនទាំងអស់គ្នាបាទចេះនៅក្នុងការសរសេរនិងតែងសេចក្តីបែបបាទអត្ថាធិប្បាយពន្យល់សុភាសិតនេះទាំងអស់គ្នាបាទអញ្ចឹងមុននឹងធ្វើការបកស្រាយនៅប្រធាននេះគឺសូមឲ្យបងប្អូនទាំងអស់គ្នាបាទជួយចុច Subscribe ម្នាក់មួយផងហើយកុំភ្លេចដាក់រូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូបាទតែរាល់ដែលខ្ញុំផុសនឹងគឺទទួលបាននៅមុនគេតែម្ដងបាទអូខេអញ្ចឹងដើម្បីឲ្យយើងចេះនៅបាទប្រធាននៅគម្រូនេះគឺទី1ខ្ញុំបានធ្វើគម្រូតែងសេចក្តីបាទអញ្ចឹងនៅក្នុងការតែងសេចក្តីបានល្អតោះតែទី1គឺយើងចេះធ្វើគម្រូវាបាទដល់យើងរៀបរាប់ពីគម្រូតែងថាតើនៅក្នុងប្លង់នៃការតែងហ្នឹងគឺយើងធ្វើដូចម៉េចខ្លះបាទអញ្ចឹងដំបូងឡើយគឺយើងសិក្សាទៅលើគម្រូនេះទាំងអស់គ្នាដែលបាទយើងនឹងឲ្យថាបាទមេរៀនយើងគឺតាក់ទងជាមួយនឹងតែងសេចក្តីបាទថាបាយអត្ថាធិប្បាយពន្យល់សុភាសិតនេះគឺយើងបាទស្គាល់ទៅស្គាល់អំពីលក្ខណៈរបស់សុភាសិតតែយើងអាចមើលទៅលើប្រធានគឺប្រសិនបើប្រធាននោះជាប្រធានបែបបាទតែងសេចក្តីបែបសុភាសិតបាទគេហៅថាន័យធៀបសុតគឺយើងត្រូវធ្វើបែបន័យធៀបសុតហើយបើសិនជាវាមានន័យធៀបផងហើយនឹងន័យត្រង់ផងគឺយើងធ្វើតាមបែបវានឹងហើយសុភាសិតខ្លះគឺវាមានន័យតែន័យត្រង់ទេតែគេហៅថាន័យត្រង់សុតអញ្ចឹងយើងមើលទៅលើប្រធានមុនសិនមុននឹងយើងធ្វើអញ្ចឹងយើងមើលយើងអានប្រធានយើងឲ្យយល់មួយសារឬក៏ពីរបីសារអីហ្នឹងទៅដើម្បីឲ្យយើងស្គាល់ថាតើប្រធានហ្នឹងគឺជាប្រធានបែបណានៃលក្ខណៈរបស់វាគឺលក្ខណៈរបស់វាចូលទៅនឹងលក្ខណៈណាមួយតែយើងបានសិក្សាហើយអញ្ចឹងយើងអានមកថាសុភាសិតមួយចែងថាក្របីបាត់ទើបធ្វើរបងចិត្តប្រឡងទើបខំរៀនបាទអញ្ចឹងសុភាសិតនេះគឺយើងចូលទៅនឹងលក្ខណៈនៃសុភាសិតទីប៉ុន្មានយើងមើលទៅគឺបាទគឺវាចូលទៅនឹងលក្ខណៈនៃសុភាសិតដែលមាននៃបាទបាទអញ្ចឹងយើងសុភាសិតនេះគឺវាចូលទៅនឹងសុភាសិតទី2ដែលជាវាមានន័យធៀបផងហើយនឹងន័យបាទន័យត្រង់ផងអូខេអញ្ចឹងនៅក្នុងការធ្វើគឺយើងមើលទៅលើលក្ខណៈបែបនឹងហើយចាំយើងចាប់ផ្ដើមនៅក្នុងការរិះរកបាទការបញ្យល់ក៏ដូចជាបាទនៅធ្វើនៅគម្រោងយើងបន្តទៀតបាទអញ្ចឹងយើងក៏លេចទៅមើលគម្រោងនៃការធ្វើតែងសេចក្តីរបស់យើងទាំងអស់គ្នាដែលចំណុចទី1គឺជាសេចក្តីផ្ដើមបាទចំណុចទី2គឺជាតួសេចក្តីហើយចំណុចទី3គឺជាសេចក្តីបញ្ចប់បាទអញ្ចឹងវានៅក្នុងគម្រោងធំៗនៃតែងសេចក្តីរបស់យើងគឺមានតែ3ហ្នឹង
បាទគឺសំខាន់ហើយនៅក្នុងចំណុចសេចក្តីផ្ដើមរបស់យើងគឺដដែលទេគឺមានដំណោះបញ្ហាចំណោះបញ្ហាហើយនិងចំណោះបញ្ហាហើយនៅក្នុងចំណុចទី2ក៏អញ្ចឹងដែរគឺមានឃ្លាភ្ជាប់សេចក្តីបញ្យលពាក្យបាទបញ្យលនៃប្រធានបាទដំណោះស្រាយហើយនិងសរុបបាទអូខេអញ្ចឹងនៅក្នុងការសិក្សាទៅលើតែងសេចក្តីរបស់យើងគឺទៅលើលំនាំបញ្ហាគឺយើងត្រូវផ្ដើមឲ្យតាក់ទងទៅនឹងបំរុងប្រយ័ត្នទូទៅឬក៏ស្ថានភាពជាក់ស្ដែងនៅក្នុងសង្គមបាទអញ្ចឹងហេតុអីបានជាយើងផ្ដើមទៅតាក់ទងជាមួយអានឹងពីព្រោះអីយើងអានប្រធានយើងទៅយើងឃើញថាគេដាក់ថាក្របីបាត់ទើបទួលរបងចិត្តប្រឡងទើបខំរៀនវាតាក់ទងជាមួយនឹងការធ្វេសប្រហែសបាទមានន័យថាការបាទបំរុងប្រយ័ត្នឬក៏សេចក្តីធ្វេសប្រហែសរបស់យើងនឹងបាទវាអាចកាលណាដែលយើងបាទធ្វើឲ្យបាត់សត្វពីអនាគតក៏បីនឹងដោយសារតែយើងនឹងមិនធ្វើរបងដោយសារតែយើងនឹងបាទកណបាត់ហើយចាប់ទើបយើងធ្វើរបងអញ្ចឹងណាហើយការដែលយើងបាទចិត្តប្រឡងក៏បើយើងទើបតែខំរៀនក៏វាអត់ជោគជ័យដែរក៏វាអត់បានផលល្អដែរអញ្ចឹងន័យរបស់ប្រធានយើងគឺចង់បានន័យថាសេចក្តីធ្វេសប្រហែសរបស់បុគ្គលណាមួយគឺវាធ្វើឲ្យយើងនឹងបាទបាត់បង់នៅអ្វីដែលយើងចង់បានអញ្ចឹងយើងគួរតែគិតថាអ្វីយើងត្រូវផ្ដើមគឺតាក់ត្រូវផ្ដើមឲ្យតាក់ទងជាមួយនឹងបំរុងប្រយ័ត្នទូទៅឬក៏ស្ថានភាពដែលជាក់ស្ដែងនៅក្នុងសង្គមដែលតាក់ទងជាមួយនឹងបាទបំរុងប្រយ័ត្នឬក៏ការធ្វើប្រហែសផ្សេងៗបាទហើយនៅក្នុងចំណុចទី2គឺយើងធ្វើបាទចំណូលបញ្ហាដែលបង្ហាញប្រធានបាទហើយចំណូលបញ្ហានេះគឺយើងត្រូវបង្ហាញប្រធានដែលត្រូវបញ្ចូលផ្សារភ្ជាប់ទៅនឹងខ្លឹមសារឬក៏កម្រិតដែលចងក្រងបាទបាននៅក្នុងលំនាំបញ្ហាបាទហើយនៅក្នុងចំណុចនេះគឺយើងត្រូវលើកយកបញ្ហារបស់ប្រធានមកសរសេរតែម្ដងដោយបាទចំណុចគន្លឹះសំខាន់ៗខ្ញុំបានដាក់ឲ្យហើយនៅមេរៀនមុនដែលយើងគ្រាន់តែបាទដាក់ពាក្យដូចជាថាពាក្យថាបាទហេតុដូច្នេះហើយទើបមានសភាសិតមួយលើកឡើងថាឬក៏ពោលថាហើយយើងដាក់ប្រធានដែលយើងបាទដែលយើងប្រធានដែលគេឲ្យយើងហ្នឹងគឺយើងប្រធានដាក់បាទក្របីបាត់ទៅព្រះរបងនេះចូលតែម្ដងហើយនៅក្នុងចំណុចចំណោតបញ្ហាគឺយើងបាទក្រោយពីយើងធ្វើការផ្សារភ្ជាប់រវាងខ្លឹមសារនៅក្នុងលំនាំបញ្ហាហើយនិងបញ្ហារបស់ប្រធានមកហើយគឺយើងដើម្បីជាតក្លៃកោក្នុងការបកស្រាយបន្តទៀតបាទគឺបងប្អូនអរគ្នាត្រូវធ្វើការចោតសួរទៅតាមបែបពន្យល់បាទតែយើងអាចចោតសួរបានគឺយើងអាចចោតសួរថាតើសភាសិតបាទនេះមានន័យនឹងខ្លឹមសារយ៉ាងដូចដេចបាទអញ្ចឹងយើងអាចចោទសួរទៅតាមនឹងមកដែលខ្ញុំបានដាក់ឲ្យហើយនៅក្នុងចំណុចទី2គឺទួសេចក្តីដែលយើងធ្វើជាឃ្លាភ្ជាប់សេចក្តីបាទហើយឃ្លាភ្ជាប់សេចក្តីគឺយើងមានច្រើនតែយើងអាចធ្វើហើយឃ្លាភ្ជាប់សេចក្តីគឺយើងអាចវាដូចទៅនឹងបាទពញ្ញុលបែបបាទគេហៅថាពញ្ញុលបែបទូទៅគឺយើងអាចដាក់ដូចគ្នាណាគឺយើងអាចថាដើម្បីជាជំនួយដល់ការបកស្រាយនៅកម្រិតធានខាងលើបានកោះក្បាយបាទយើងក៏បីស្វែងយល់នៅពាក្យកន្លឹះមួយចំនួនជាមុនសិនបាទអញ្ចឹងហើយពាក្យកន្លឹះបាទយើងបាទយើងធ្វើឃ្លាភ្ជាប់ហើយគឺយើងដាក់ពាក្យកន្លឹះគឺយើងត្រូវដាក់ពាក្យតែសំខាន់នៅក្នុងបាទប្រធានរបស់យើងដែលយើងគិតថាវាជាបាទចំណុចសំខាន់អញ្ចឹងយើងមើលពាក្យដែលសំខាន់នៅក្នុងប្រធានរបស់យើងទី1គឺពាក្យថាក្របីបាទហើយពាក្យទី2គឺពាក្យថារបងហើយពាក្យទី3គឺពាក្យប្រឡងបាទហើយនឹងរៀនបាទអញ្ចឹងពាក្យនេះគឺយើងត្រូវពន្យល់គេដែលយើងគិតថាវាជាពាក្យដែលសំខាន់នៅក្នុងនឹងបាទហើយនៅក្នុងការពន្យល់ពាក្យទៀតសោតគឺយើងបានធ្វើនៅមេរៀននឹងហើយបន្តទៀតដែលខ្ញុំសូមរំលឹកតាក់ទងជាមួយនឹងការបាទពន្យល់ពាក្យនៅក្នុងការពន្យល់ពាក្យកន្លឹះហ្នឹងគឺយើងបាទអ្នកធ្វើតែសក្តីគឺត្រូវបាទ
ស្រង់យកពាក្យកន្លឹះឬក៏ឃ្លាដែលជាកន្លឹះនៃប្រធាននឹងមកបាទមកបង្ហាញដោយយើងមិនបាច់គូសត្រេឬក៏ប្រាប់ឋានៈពាក្យដូចនៅក្នុងបាទការបញ្យលពាក្យធម្មតាទេហើយបាទយើងបញ្យលគឺយើងមាន2ផ្នែកដោយការបញ្យលទី1គឺយើងគេហៅថាបញ្យលនៃត្រង់ណាបាទគឺបញ្យលនៃត្រង់គឺយើងបាទការបញ្យលហ្នឹងគឺយើងបញ្យលដោយសេចក្តីបាទគេហៅថាបញ្យលនៃសេចក្តីដើមណារបស់ពាក្យនៅក្នុងសភាសិតមិនចឹងមានន័យថាយើងយកពាក្យក្របីបាត់ទៅព្រឺរបងចិត្តប្រឡងហ្នឹងយកមកបញ្យលដែលជានៃដើមរបស់វាគឺបញ្យលតាមនៃតាមតែម្ដងហើយយើងបញ្យលហើយគឺបាទចង់និយាយថានៅក្នុងហ្នឹងគឺវាមានលក្ខណៈ2ផ្នែកផ្សេងគ្នាបញ្យលជានៃត្រង់មួយហើយនឹងបញ្យលជានៃធៀបមួយបាទជានៃធៀបនៃត្រង់គឺយើងដូចខ្ញុំបាននិយាយអញ្ចឹងគឺយើងយកនៃដើមបាទមកធ្វើការបញ្យលហើយបាទចំពោះនៃធៀបបាទគឺយើងបញ្យលដែលជាលក្ខណៈនៃបង្កប់ឬក៏នៃប្រៀបធៀបទៅនឹងសភាសិតនោះបាទហើយចាំយើងធ្វើការបញ្យលប្រធានបាទអញ្ចឹងបាទយើងនឹងបាទខ្ញុំនឹងបង្ហាញនៅតាមសេចក្តីដែលជាការធ្វើនៅសេចក្តីអធិប្បាយតែម្ដងឥឡូវនេះយើងនិយាយគូលគូលត្រង់ចំណុចនឹងប៉ុណ្្នឹងសិនបាទហើយយើងមើលពាក្យក្របីមានន័យថាសត្វពាហនៈបាទសម្រាប់ប្រើជាកម្លាំងអូសទាញអីចឹងទៅហើយពាក្យថារបងមានន័យថាក្រោលហើយសំដៅទៅលើនៃប្រធានរបស់យើងគឺតាក់ទងជាមួយនឹងក្រោលគូឬក៏បាទក្រោលបាទសត្វពាហនៈហ្នឹងសម្រាប់ដាក់ការពារវាកុំឲ្យវាចេញឬក៏កុំឲ្យមានអ្នកលួចបាទឬក៏បាត់បង់វាចឹងទៅឬក៏យើងអាចហៅថារបងនឹងជារនាំងបាទព័ទ្ធជុំវិញដើម្បីការពារកុំឲ្យបាត់បង់នៅដោយប្រការណាផ្សេងផ្សេងហ្នឹងទៅណាបាទហើយពាក្យថាប្រឡងគឺមានន័យថាការប្រកួតប្រជែងបាទយកជាប់ធ្លាក់ប្រណាំងយកឈ្នះឬក៏បាទប្រជែងយកចំណាត់ថ្នាក់ហើយរៀនក៏ចឹងដែររៀនគឺមានន័យថាសិក្សាឬក៏បាទស្វែងយល់ឬក៏ឆ្វេងយល់បាទឬក៏ក្រៀបយកចំណេះដឹងអីច្រើនហ្នឹងទៅណាបាទហ្នឹងគឺពាក្យដែលយើងត្រូវពន្យល់បន្ទាប់ពីយើងបាទធ្វើការរិះរោគពាក្យដែលយើងត្រូវបញ្យលពាក្យកណ្ដឹះហើយគឺយើងចូលដល់បាទបញ្យលនៃប្រធានអញ្ចឹងកាលណាបញ្យលនៃប្រធានគឺយើងយកពាក្យទាំងអស់ដែលយើងបានបញ្យលពាក្យនេះបាទយកមុខបូកបញ្ចូលគ្នាហើយគិតនៃរួមបូកបញ្ចូលគ្នាយ៉ាងម៉េចមានន័យថាយើងយកពាក្យនៃដែលយើងបានបញ្យលហើយបាទដូចជាសត្វពាហនៈហ្នឹងតែសម្រាប់អូសទាញហ្នឹងដ៏សំខាន់ហ្នឹងគឺយើងបូកចូលមួយមួយហ្នឹងគិតនៃរួមរបស់វាណាបាទអញ្ចឹងយើងមើលថាគេដាក់ថាបាទគេបាននិយាយថាក្របីបាត់ទើបទើបរបងជិតប្រឡងទើបខំរៀនអញ្ចឹងនៃបព្វធានយើងមានន័យថាសត្វពាហនៈដែលជាកម្លាំងអូសទាញដ៏សំខាន់បាទនៅក្នុងបាទរបរហ្នឹងរបស់យើងហ្នឹងបាទដែរបាទរបស់យើងដែលបានបាត់រួចបាទអញ្ចឹងដែលបានបាត់រួចហ្នឹងទៅហើយហ្នឹងបាទទើបធ្វើជាក្រៅឬក៏រនាំងការពារបាទអញ្ចឹងអាហ្នឹងគឺយើងបញ្យលអញ្ចឹងបាទយើងបញ្យលអញ្ចឹងហើយចំណែកឯជិតប្រឡងបាទដល់ពេលប្រកួតប្រជែងចំណេះដឹងបាទយកមកចំណាត់ថ្នាក់ឬក៏ជាប់ធ្លាក់ទៅហើយទើបបាទខិតខំស្វែងយល់ក្រេបយកចំណេះដឹងបាទអញ្ចឹងនៅក្នុងការបញ្យលនៃបព្វធានគឺយើងបញ្យលបាទពីរកំណាត់អញ្ចឹងយើងបញ្យលមួយមួយមកណាបាទយើងបញ្យលនៃតែទី1យើងអាចដាក់ថាយើងបញ្យលនៃថាក្របីបាត់ទើបជួយរបងហើយយើងបញ្យលបន្តទៀតមកចិត្តប្រឡងទើបខំរៀនយើងបញ្យលនៃវាបន្តទៀតមកបាទអញ្ចឹងនេះគឺជាការបញ្យលនៃរបស់ប្រធានយើងណាបាទហើយដល់ចំណុចបកស្រាយប្រធាននៅក្នុងការបកស្រាយប្រធានគឺយើងមានចំណុច2ធំធំទី1គឺជាបកស្រាយទៅលើក្របីបាត់ទើបទួលរបងហើយទី2គឺយើងបកស្រាយទៅលើចិត្តប្រឡងទើបខំរៀនបាទហើយក្របី
បាទគ្រប់បីបាត់ទើបធ្វើរបងនេះគឺគេចង់សំដៅទៅលើអីបាទអញ្ចឹងយើងមើលគឺលើការបកស្រាយនេះគឺបាទការចិញ្ចឹមសត្វពាហនៈជាគោក្របីសេះអីហ្នឹងគឺត្រូវមានក្រោលណាបាទយើងក្រោលហ្នឹងគឺជាបាទក្រោលហ្នឹងគឺវារបៀបថាដូចជាផ្ទះរបស់សត្វអញ្ចឹងមានន័យថាកន្លែងដែលយើងបាទធ្វើជាលក្ខណៈជាបួនជ្រុងធ្វើរោងធ្វើអីវាហ្នឹងហើយយើងពាត់សំណាញ់ឬក៏ពាត់របងជុំវិញហ្នឹងគេហៅថាក្រោលណាបាទសម្រាប់ការពារវាបាទមិនឲ្យមានការបាត់បង់ដោយប្រការផ្សេងផ្សេងហ្នឹងយើងត្រូវបកស្រាយវាមកថាយ៉ាងណាយ៉ាងណាណាហើយប្រសិនបើយើងមកយើងមើលបន្តទៀតប្រសិនបើយើងមិនបានធ្វើក្រោលហ្នឹងទេឬក៏មិនបានយកចិត្តទុកដាក់ថែរក្សាការពារបាទនាំឲ្យវាមានការបាត់បង់ហើយទើបបាទធ្វើរបងនោះការពារនោះគឺมันមានប្រយោជន៍អ្វីឡើយណាបាទហើយពេលយើងនិយាយចំពោះន័យត្រង់ទៅលើក្របីបាត់ទៅធ្វើរបងហ្នឹងហើយចាំយើងនិយាយទៅលើពាក្យថាចិត្តប្រឡងទៀបខំរៀនដោយន័យធៀបទៅនឹងអ្នកសិក្សាអីយ៉ាងទៅណាបាទធៀបទៅនឹងបាទក្របីបាត់ទៅធ្វើរបងហ្នឹងដែរណាបាទហើយយើងមើលចំពោះចិត្តប្រឡងទៀបខំរៀននេះគឺចំពោះអ្នកសិក្សាបាទវិញចិត្តដល់ពេលប្រឡងទៀបបាទខំប្រឹងរៀនឬក៏ស្រវាស្រទិញធ្វើការបែបបាទធ្វើការធ្វើបែបនេះគឺមិនសូវមានផលទេណាបាទព្រោះដល់ពេលប្រឡងហើយទើបសវេសវារកសភុខំប្រឹងរៀនគឺវាមិនអាចឲ្យយើងនឹងចាំបានល្អឬក៏បាទចេះនៅលំហាត់ផ្សេងផ្សេងដែលគ្រូដាក់ឲ្យធ្វើទេបាទហើយការរៀនគឺព្យាយាមមែនទែនបាទហើយដើម្បីប្រឡងជាប់ហ្នឹងគេត្រូវខំបាទសន្សំចំណេះវិជ្ជាបន្តិចម្ដងម្ដងតាំងពីដើមរហូតមកបាទអញ្ចឹងយើងអាចរៀបរាប់មកថាឧទាហរណ៍ថាយើងបាទខំប្រឹងរៀនតាំងពីបឋមមករហូតដល់បាទពេលយើងប្រឡងយកបាទសញ្ញាបត្រឬក៏ប្រឡងអីថ្នាក់ទី9អញ្ចឹងអាហ្នឹងយើងវាតោះយើងសំពីបាទថ្នាក់តូចមកអីចឹងទៅណាហើយយើងពេលយើងអញ្ចឹងហើយគឺយើងធ្វើបែបហ្នឹងហើយគឺពយល់ឲ្យគេឲ្យចប់អស់ហើយមានឧទាហរណ៍អីអស់ហើយគឺបងប្អូនអរគ្នាត្រូវសរុបសេចក្តីសរុបសេចក្តីគឺយើងគាត់ដាក់ថាការធ្វើប្រហែសនាំមកនៅផលអាក្រក់ដល់ខ្លួនអញ្ចឹងមកណាបាទហើយពេលដែលយើងធ្វើការសរុបសេចក្តីហើយគឺយើងដល់ចំណុចទី3គឺតាក់ទងជាមួយនឹងសេចក្តីបញ្ចប់បាទហើយសេចក្តីបញ្ចប់របស់យើងគឺមាន2ចំណុចទី1វាតម្លៃប្រធានហើយនឹងទី2គឺចំណាប់អារម្មណ៍ផ្ទាល់ខ្លួនបាទហើយខ្ញុំសូមធ្វើការបាទបញ្ជាក់ទៅលើការចុះបន្ទាត់នៅក្នុងបាទតែងសេចក្តីបាទអធិប្បាយពន្យល់សភាសិតនេះគឺយើងធ្វើការចុះបន្ទាត់គឺដូចទៅនឹងបាទតែងសេចក្តីបាទអធិប្បាយពន្យល់ទូទៅដែរបាទគឺយើងធ្វើការចុះបន្ទាត់ដូចគ្នាបាទโอเคអញ្ចឹងតាក់ទងជាមួយនឹងការចុះបន្ទាត់ខ្ញុំបានបកស្រាយច្រើនដងមកហើយជូនបងប្អូនទាំងអស់គ្នាបាទអូខេអញ្ចឹងយើងកុំឲ្យខាត់ពេលយូរយើងចូលទៅដល់ការអត្ថាធិប្បាយនៅក្នុងការធ្វើតែងសេចក្តីនេះតែម្ដងបាទខ្ញុំនឹងធ្វើការអានជូននៅការបាទធ្វើតែងសេចក្តីបាទអត្ថាធិបាយបាទអត្ថាធិប្បាយពន្យល់សភាសិតដែលតាក់ទងជាមួយនឹងបាទប្រធាននៃតែងសេចក្តីរបស់យើងគេដាក់ថាក្របីបាត់ទៀបទូរបងចិត្តប្រឡងទៀបខំរៀនដើម្បីចែកជូនដល់សិស្សានុសិស្សឬជាបងប្អូនមិត្តភក្តិទាំងអស់គ្នាបានទស្សនាហើយប្រសិនបើមានការខុសឆ្គងនៅការអានឬជាការធ្វើនេះតាមសំរុំរបស់ប្រការណាមួយបាទសូមអធិស្ឋានពីសំណាក់ខ្ញុំបាទផងបាទអញ្ចឹងយើងមើលសេចក្តីអធិប្បាយយើងនិយាយតាក់ទងជាមួយនឹងបាទតាក់ទងជាមួយនឹងសេចក្តីធ្វើប្រហែសបាទតែខ្ញុំបានលើកខាងលើនេះគឺនិយាយតាក់ទងជាមួយនឹងបាទបំរុងប្រយ័ត្នបាទទូទៅឬក៏ស្ថានភាពជាក់ស្ដែងក្នុងសង្គមបាទអញ្ចឹងយើងមើលទាំងអស់គ្នាបាទការធ្វើប្រហែសជាប្រការប្រកបដោយគ្រោះថ្នាក់និងការខូចខាត
ការធ្វេសប្រហែសមានច្រើនដូចជាការធ្វេសប្រហែសក្នុងការការពារទ្រព្យសម្បត្តិការរកស៊ីការការពារសត្វពាហនៈការធ្វេសប្រហែសក្នុងការសិក្សាឡាហើយដូច្នេះហើយទើបមានសុភាសិតមួយចែងថាក្របីបាត់ទើបទួលរបងចិត្តប្រឡងទើបខំរៀនបាទអញ្ចឹងយើងធ្វើការបាទផ្ដើមបាទទំនាំហើយជំនួសបែបហ្នឹងមកហើយយើងធ្វើការចោទសួរបាទតើសុភាសិតនេះមានអត្ថន័យយ៉ាងណាបាទបន្ទាប់មកគឺយើងដើរបន្តទៀតគឺយើងធ្វើការបាទធ្វើឃ្លាភ្ជាប់សេចក្តីបាទមុននឹងឈានដល់ការបកស្រាយយើងគូកបីបាទយើងឬក៏យើងថាគូជុលពាក្យកណ្ដឹះមួយចំនួនជាមុនសិនក្របីមានន័យថាសត្វពាហនៈសម្រាប់ប្រើជាកម្លាំងអូសទាញដ៏សំខាន់ក្នុងរបរធ្វើស្រែចម្ការរបស់កសិករឯពាក្យរបងមានន័យថាក្រោលរនាំងព័ទ្ធជុំវិញដើម្បីការពារការបាត់បង់ដោយប្រការផ្សេងៗរីឯពាក្យថាប្រឡងមានន័យថាប្រគួតប្រជែងយកជាប់ធ្លាក់ប្រណាំងយកឈ្នះឬបាទប្រជែងយកចំណាត់ថ្នាក់ចំណែកឯពាក្យរៀនបាទមានន័យថាសិក្សាឬក៏ឆ្វេងយល់ក្រេបយកចំណេះដឹងបាទជាងយើងបញ្យូរចឹងហើយគឺយើងធ្វើការបាទបញ្យូរនៃប្រធានបន្តមកគឺយើងមិនបាច់តាមបន្តទេដូច្នេះប្រធាននេះមានន័យថាសត្វពាហនៈដែលជាកម្លាំងអូសទាញដ៏សំខាន់នៅក្នុងមុខរបររបស់យើងបាទបានបាត់បង់ទៅហើយបាទទើបធ្វើជាក្រោលឬក៏រនាំងការពារចំណែកឯចិត្តដល់ពេលប្រគួតបាទប្រជែងចំណេះដឹងយកចំណាត់ថ្នាក់ឬក៏យកជាប់ធ្លាក់ទៅហើយទើបបាទបាទទើបខំបាទសិក្សាស្វែងយល់ក្រេបយកចំណេះដឹងបាទអញ្ចឹងយើងពន្យល់បែបហ្នឹងហើយបន្តមកទៀតគឺយើងធ្វើការពន្យល់យកតែម្ដងបាទបាទការចិញ្ចឹមសត្វពាហនៈដូចជាគោក្របីសេះត្រូវមានចំណងបាទឬត្រូវធ្វើក្រោលសម្រាប់ការពារដើម្បីកុំឲ្យបាទសត្វទាំងនោះបាទដើរចូលលុកបាទទន្ទ្រានបាទស៊ីដំណាំផ្សេងៗរបស់គេម្យ៉ាងទៀតបាទការធ្វើក្រោលក៏ជាប្រការល្អសម្រាប់ការពារកុំឲ្យមានចោរឬក៏ជនទុច្ចរិតលួចប៉ុន្តែបើយើងបាទបើយើងធ្វើប្រហែសបាទចោរមកលួចគូឬក៏ក្របីយកទៅបាត់ទើបខំស្រវ៉ាស្រទិញបាទធ្វើក្រោលការពារជាក្រោយនោះមិនមានប្រយោជន៍បាទអ្វីឡើយព្រោះគូក្របីបានបាត់អស់ទៅហើយបាទនេះគឺយើងបញ្ជូលវាបែបហ្នឹងបាទគឺយើងបញ្ជូលទៅលើនៃបាទនៃធៀបអសន្ទុះគឺបញ្ជូលនៃចំមួយមួយបាទគឺទី1គឺយើងដូចខ្ញុំបានបញ្ជូលខាងលើអញ្ចឹងគឺយើងបញ្ជូលបាទទៅតាមនៃត្រង់គឺយើងយកឃ្លាទី1មកបញ្ជូលមុនណាបាទហើយយើងចាប់ដើមបញ្ជូលឃ្លាទី2មកចំណែកឯសិស្សសានសិស្សក៏ដូចនេះដែរការសិក្សាយើងត្រូវខិតខំប្រឹងប្រែងសន្សំតាំងពីដើមរហូតដល់ពេលប្រឡងទើបយើងប្រឡងជាប់នឹងទទួលបានទីល្អដូចជាបើយើងរៀននៅមជ្ឈមណ្ឌលសិក្សាបឋមភូមិបាទយើងនឹងប្រឡងសញ្ញាបត្របាទមជ្ឈមណ្ឌលសិក្សាបឋមភូមិនៅដំណាច់ឆ្នាំសិក្សាថ្នាក់ទី9គឺយើងត្រូវខិតខំប្រឹងប្រែងរៀនសូត្របាទគ្រប់មុខវិជ្ជាតាំងពីថ្នាក់ទី7តទៅបាទតាមលំដាប់លំដោយរហូតដល់ប្រឡងពេលប្រឡងណាបាទអញ្ចឹងនេះគឺជាឧទាហរណ៍យើងចាប់តាមរកឧទាហរណ៍ម្ដងនេះបាទនឹងខ្ញុំនេះគឺជាឧទាហរណ៍បើយើងបើធ្វើប្រហែសរងចាំដល់ពេលចិត្តប្រឡងទើបយើងខំរៀនបាទទាំងរយៈពេលដ៏ខ្លីនេះគឺมันអាចបាទចេះចាំបានទាំងអស់ទីជួនកាលបង្កឲ្យមានជំងឺប៉ះពាល់ដល់ការប្រឡងថែមទៀតបាទអញ្ចឹងយើងបញ្យល់បាទឲ្យលើកឧទាហរណ៍ដាក់បែបហ្នឹងបា
ដូច្នេះនៅក្នុងការចិញ្ចឹមសត្វនានាគឺយើងត្រូវធ្វើរបងការពារជៀសវាងការបាត់បង់ដោយប្រការផ្សេងៗចំណែកឯការសិក្សាក៏ដូចគ្នាដែរបាទគឺយើងត្រូវបើខិតខំសិក្សាសន្សំតាំងពីថ្នាក់តូចទាបបាទតាមលំដាប់លំដោយទើបទទួលបានលទ្ធផលល្អនៅពេលប្រឡងបាទអញ្ចឹងអានេះគឺជាការសរុបសេចក្តីហើយហើយយើងដល់ចំណុចបាទបញ្ចប់របស់យើងគឺចំណុចសេចក្តីបញ្ចប់គឺពីរចំណុចគឺវិតម្លៃប្រធានហើយនិងយោបល់ផ្ទាល់ខ្លួនបាទអញ្ចឹងសុភាសិតខាងលើនេះគឺមានអត្ថន័យល្អសម្រាប់អប់រំបាទមនុស្សទូទៅឲ្យមានការប្រុងប្រយ័ត្ននិងព្យាយាមបើគ្រប់ការងារកុំឲ្យមានការធ្វេសប្រហែសបាទឬក៏ទុកពេលវេលាឲ្យកន្លងហួសដោយគ្មានប្រយោជន៍នោះឡើយបាទអញ្ចឹងនេះគឺជាការបាទវិតម្លៃប្រធានហើយនេះគឺជារបរផ្ទាល់ខ្លួនបាទដូចនេះយើងជាសិស្សានុសិស្សគឺត្រូវខិតខំសិក្សារៀនសូត្រតាំងខ្លួននៅក្មេងបាទឬក៏មិនត្រូវដើរលេងអត់ប្រយោជន៍នោះឡើយបាទបាទអញ្ចឹងនេះគឺជាការបកស្រាយនៅប្រធានគំរូនៃតែងត្រីរបស់យើងបាទត្រូវបានបញ្ចប់ហើយហើយបើសិនបើមានការខុសឆ្គងនៅពីពេចការបាទបញ្ជូនស្គមឆ្គងត្រង់ណាមួយមិនសមរម្យបាទសូមអធិស្ឋានដល់រូបខ្ញុំបាទផងបាទបាទហើយសូមកុំភ្លេចបាទជួយ like ហើយនឹងបាទ subscribe នៅ channel នេះម្នាក់មួយផងបាទហើយ share វីដេអូនេះទៅកាន់បាទមិត្តភ័ក្តិបងប្អូនដទៃទៀតដែលមិនទាន់បានសិក្សាបាទអរគុណចំពោះការទស្សនាតាំងពីដើមរហូតដល់ចប់បាទជូនពរបងប្អូនទាំងអស់គ្នាសុខភាពល្អនិងបាទប្រឡងគ្រូជាសិក្សាបានជោគជ័យទាំងអស់គ្នាបាទសូមអរគុណចំពោះការទស្សនាសូមជម្រាបលាបាទជួបគ្នានៅវីដេអូបន្តទៀតបាទ